សួស្តីបងប្អូនទាំងអស់គ្នារីករាយថ្ងៃចុងសប្តាហ៍ហើយនេះគឺជារូបភាពអឺមុខម្ហូបឆ្ងាញ់ឆ្ងាញ់ណាបងប្អូនមានតាំងពីបុកល្ហុងមានតាំងពីបង្គាស្រស់បាញ់ឆាវមានត្រប់អាំងហើយនិងឆាជូរអែមហើយថ្ងៃនោះដែរគឺជាថ្ងៃខួបកំណើតបងប្រុសចលមួយខ្ញុំបងប្អូនអញ្ចឹងម៉ាម៉ាគាត់មានធ្វើជាចំហួយហើយខ្ញុំទិញម្ជូរយកទៅក្លុកនិយាយពីថាញ៉ាំឆ្ងាញ់ណាបងប្អូនអើយធ្វើម្នាក់មួយមុខម្នាក់មួយមុខចឹងទៅហើយញ៉ាំជុំគ្នានិយាយពីថាជាតិតែម្ដងហើយបង្គានេះគឺជាប្រភេទបង្គាស្រស់បង្គាកកហើយខ្ញុំយកមកស្រស់ញ៉ាំអញ្ចឹងណាមានចំហួយមានសម្លស្ងោរជ្រក់ក្បាលត្រីមានសាច់គោនិយាយរួមទៅក្នុងមួយឃ្លីបវីដេអូនេះគឺខ្ញុំដាក់រូបភាពចម្រុះតែម្ដងណាបងប្អូនបន្ទាប់ពីនឹងមកក៏ចូលដល់ញ៉ាំផ្កាញ៉ាំស្ដៅហើយក៏មានអាំងសាច់មាន់ឲ្យកូនផងដែរចំពោះសាច់មាន់អាំងនេះដែរយើងអាចទិញយកមកប្រឡាក់ធ្វើខ្លួនឯងក៏បានឬក៏មានជាប្រភេទកក់ក៏មានដែរគាត់ថាយើងប្រឡាក់ឲ្យកូនញ៉ាំទៅវាស្រស់ឆ្ងាញ់ជាងអញ្ចឹងណាហើយបន្ទាប់ពីនឹងនេះក៏ថតរូបកូនមួយប៉ុស្តិ៍ពីរប៉ុស្តិ៍គេធ្វើរូបចាប់អីចឹងទៅ។